ទេសរដ្ឋមន្ត្រីជាទីគោរពរដ្ឋមន្ត្រីការពិជាតិអ៊ុយក្រែនលោក Oleksii Resnikau បានប្រកាសដាក់វិន័យធ្ងន់ធ្ងរលើមន្ត្រីប្រព្រឹត្តអំពើពុករលួយក៏បញ្ជាក់ថាការលើកឡើងយ៉ាងដូចនេះរបស់លោក Resnikau ហាក់ដូចជាចង់បង្ហាញថាក្រសួងការពិជាតិធ្លាប់បើកប្រយុទ្ធប្រឆាំងអំពើពុករលួយក្រោយពីមន្ត្រីក្នុងក្រសួងម្នាក់ត្រូវបានដកដំណែងដោយសាររឿងអស្ថ reux ពុករលួយនិងនាំទៅដល់ការស៊ើបជំរឿនបញ្ហាណី រដ្ឋមន្ត្រីការទូតអ៊ុយក្រែនលោក Oleksii Resnikov បាននិយាយនៅថ្ងៃប្រហ ੱਸ បដានិថាមន្ត្រីរាប់រយនាក់របស់ក្រសួងឬនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធត្រូវបានដាក់វិន័យកាលពីឆ្នាំ2022បន្ទាប់ពីការធ្វើសវនកម្មផ្ទៃក្នុងហើយក៏គ្មានការអត់ឱនណាមួយចំពោះអំពីពុករលួយនោះឡើយនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារ SAPD មាន AFP នៅថ្ងៃសុក្រទី10ខែកុម្ភៈឆ្នាំ2023លោក Resnikiou បានអីដឹងថាមន្ត្រីក្រសួងការពារជាតិចំនួន621នាក់នៃកងកម្លាំងប្រដាប់អាវុធនិងនៅក្នុងក្រសួងការពារជាតិបានទទួលការពីនេះឬតកោតូចចំពោះការបំពេញក្នុងឆ្នាំ2022ប៉ុន្តែมันបានបញ្ជាក់អំពីបញ្ហាលម្អិតនោះទេលោក Resnikiou បានសរសេរនៅលើបណ្ដាញសង្គម Facebook យ៉ាងដូចនេះថា គោលចមហរជាគោលការណ៍របស់ខ្ញុំគឺនិតតែមិនផ្លាប់ដោគ្មានការអត់អន់ចំពោះការរំលោភបំពានណាមួយឡើយជនណាដែលមានកំហុសនឹងទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួនគួរបញ្ជាក់ផងដែរថាការអត្ថាធិប្បាយរបស់លោករេសនីកូនេះពេលនេះហាក់ដូចជាចង់បង្ខំថាក្រសួងការពីរជាធរបានបើប្រយោជន៍ប្រជាងទៅនឹងអមเภอពុករលួយក្រោយពីមន្ត្រីនៅក្នុងក្រសួងមនេត្របានដកតំណែង ដោយសារតែរឿងអស្ថិរភាពរកលួយនាំទៅដល់ការសើចរើជំវិញបញ្ហានេះសមាជិកចុងគូនៃគណៈប្រចាំរបស់ Zelensky បាននិយាយថាលោក Resnikou នឹងត្រូវឡើងកាន់តំណែងជំនួសដោយប្រមុខចារកម្មយោធារបស់អ៊ុយក្រែនប៉ុន្តែក្រៅមកក៏បានច្រានចោលការលើកឡើងនេះវិញដោយនិយាយថានឹងមិនមានការផ្លាស់ប្តូរមន្ត្រីណាមួយនៅក្នុងសប្តាហ៍នេះនោះទេ